នៅអាយុ20ឆ្នាំខ្ញុំរៀនបានរឿងជាច្រើនដែលអ្នកនរគ្នាដែលអាយុ19នឹងត្រៀមឡើង20ឆ្នាំនៅក្នុងឆ្នាំ2026នេះគួរតែស្ដាប់ទី1គឺបញ្ហាទំនួលខុសត្រូវយើងធំហើយយើងនៅទូទៅតែយើងមានអីដែលរ៉ាប់រងចំពោះជីវិតខ្លួនឯងហើយមួយទៀតស្នេហាគឺវាអត់ថិតថេរសម្រាប់អ្នកស្រីបើសិនជាអ្នកនរគ្នាអត់ចេះស្រឡាញ់ខ្លួនឯងទេស្នេហានឹងបំផ្លាញអ្នកនរគ្នាចឹងហើយរៀនស្រឡាញ់ខ្លួនឯងច្រើនគេអាចស្រឡាញ់យើងរហូតទេយើងឈប់នៅក្មេងទីរៃយើងអាយុ20ឈប់ teenager ឡើយ18 19 17ទីរៃអ្នកគ្នា20ឆ្នាំហើយប៉ុន្តែវាមិនខាតពេលឬក៏វាមិនលឿនពេកដែរប៉ុន្តែកុំ rush like មួយ slow វាអាចថាមិនក្មេងពេកហើយក៏មិនចាស់ពេកក៏យើងចូលដល់វ័យមួយដែលថា build ខ្លួនឯងឲ្យខ្លាំងឲ្យប៉ាកែដើម្បីអនាគតខ្លួនឯងនៅក្នុង5ឆ្នាំខាងមុខហើយមនុស្សគ្រប់គ្នាមិនសិតតែល្អមួយយើងទេមិនថាមិត្តភក្តិរបស់គ្នាទៅតែស្គាល់ឬក៏អ្នកធ្វើការគេនិយាយល្អមួយយើងមានន័យថាគេចិត្តល្អមួយយើងទេ Don't trust anyone and burn out យើងនឹងមានអារម្មណ៍ថា burn out stress ហើយនឹង depression ពេលខ្លះខ្ញុំមិនដឹងដែរប៉ុន្តែពីច្រើន teenager គឺគាត់មានអារម្មណ៍អញ្ចឹងសួរថាមិនដែរហ្នឹងយ៉ាវាពិបាកខ្លាំងមែនទែនយើងឆាប់អស់អារម្មណ៍នៅក្នុងការធ្វើអីមួយលេងចង់ធ្វើអីទាំងអស់ហត់ហើយសុខភាពផ្លូវចិត្តវាចុះខ្សោយយ៉ាវាច្បោកច្បល់ខ្លាំងមែនទែន how to deal with it គាត់ថា okay time will heal ចឹងហើយបែកខ្លួនឯងមកវិញទៅប៉ុណ្្នឹងឯងហើយកុំភ្លេចស្រឡាញ់ខ្លួនឯងឲ្យច្រើនមានរឿងច្រើនទៀតដែលគួរជួបប៉ុន្តែរឿងទាំងអស់ហ្នឹងអ្នកនរគួរតែដឹងមុនអ្នកនរចូលអាយុ20ឆ្នាំបាយ